សម្តេចហ៊ុនសែននិងសម្តេចធិបតីហ៊ុនម៉ាណែតចេញសាររំលែកទុក្ខដល់ក្រុមគ្រួសារអាកាសយានិកទាំងពីរដែលបានពលីប្រធានទូរទស្សនជនប្រធានព្រឹទ្ធសភាកម្ពុជាសម្តេចនាយកសែននិងសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាកាលពីថ្ងៃអង្គារបានផ្ញើលិខិតរំលែកមរណទុក្ខជូនក្រុមគ្រួសារលោកស្រីខាន់ច័ន្ទឆុលនិងក្រុមគ្រួសារលោកស្រីឆែមកល្យាណដែលបានបាត់បង់ស្វាមីទាំងពីរក្រោយជួបឧបទ្ទវហេតុធ្លាក់ឧទ្ធម្ភាគចៈស៊ីណាញនៅថ្ងៃទី12ខែកក្កដាឆ្នាំ2024នៅចំណុចលើខ្នងភ្នំយ៉ាវយ៉ៃឃុំថ្មដាស្រុកវិលវែងខេត្តពោធិ៍សាត់បើតាមសាររំលែកទុកសម្តេចនាយកជួនសែនបានចេញកាលពីថ្ងៃទី30ខែកក្កដាឆ្នាំ2024បានថ្លែងថាសម្តេចមានការតក់ស្លុតនិងរំជួលចិត្តខ្លាំងបំផុតក្រោយទទួលដំណឹងពីមរណភាពរបស់អាកាសយានិកខេងឆៃយុទ្ធនិងសុនផល្លាសម្តេចបញ្ជាក់យ៉ាងដូចនេះថាក្នុងឱកាសប្រកបដោយសមានទុក្ខដ៏ក្រៀមក្រំនេះខ្ញុំនិងភរិយាសូមចូលរួមរំលែកទុក្ខនិងសម្ដែងនូវការសោកស្ដាយស្រណោះអឡោះអឡៃស្ទើររកទីបំផុតគ្មានជាមួយលោកស្រីទាំងពីររូបព្រមទាំងក្រុមគ្រួសារដែលបានបាត់បង់នូវស្វាមីប្រកបដោយសង្ឃធម៌និងឪពុកប្រកបដោយព្រំវិហារធម៌ចំពោះបុត្រធីតានិងក៏ជាការបាត់បង់នូវអាកាសយានិកដ៏អង្អាចក្លាហានដែលបានចូលរួមធ្វើពលីកម្មគ្រប់បែបយ៉ាងប្រកបដោយឆន្ទៈមនសិការដ៏មោះមុតក្នុងបុព្វហេតុបម្រើជាតិសាសនាព្រះមហាក្សត្រនិងការពារបូរណភាពទឹកដីជារៀងរហូតមកជាមួយគ្នានោះសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតក៏បានផ្ញើសាររំលែកទុក្ខដល់គ្រួសារទាំងពីរផងដែរថាខ្ញុំនិងភរិយាពិតជាមានសេចក្តីក្តុកក្តួលរំជួលចិត្តនិងសោកស្ដាយឥតឧបមាដោយបានទទួលដំណឹងអំពីមរណភាពរបស់វីរៈសេនីយ៍តូសុនផល្លាមេបញ្ជាការរងកងហោះឧទ្ធម្ភាគចៈនិងគ្រូបង្វឹកឧទ្ធម្ភាគចៈនៃបញ្ជាការដ្ឋានកងទ័ពជើងអាកាសនិងអនុសេនីយ៍ឯកខេងឆៃយុទ្ធអាកាសយានិកឧទ្ធម្ភាគចៈនៃបញ្ជាការដ្ឋានកងទ័ពជើងអាកាសដែលជាស្វាមីរបស់លោកស្រីលោកបានពលីនៅក្នុងពេលបំពេញបេសកកម្មវឹកវើនហោះហើរទោះយ៉ាងណាសម្តេចទាំងទ្វេបានបួងសួងឲ្យឌួងវិញ្ញាណខាន់អាកាសយានិកទាំងពីរដែលបានពលីទៅកាន់សុគតិភពកំបីឃ្លៀងឃ្លាតឡើយ